Hey yo, what's up, everybody? ខ្ញុំអ្នកលក់គ្រឿងសំណង់ Yeah នេះបងប្អូនអីវ៉ាន់ទៅចូលស្តុកថ្មី យើងមកមើលទាំងអស់គ្នាថាវាមានអីខ្លះអានេះជាកាឡាក់បងប្អូនកាឡាក់ទៅចូលស្តុកថ្មីមានច្រើនមែនទែនច្រើនទំហំច្រើនខ្នាតហើយមានទាំងអាប្រភេទល្អប្រភេទធម្មតាហើយប្រភេទនេះប្រភេទម៉ូទ័របាទហឹមដែលបងប្អូនអាចតាក់ទងមកបានដែលមានតម្រូវការខាងលើកខាងអីបងប្អូនអីមិនតែប៉ុណ្្នឹងទេបងប្អូនណាចូលមកទៀតបាទលើកវិញគ្រប់ប្រភេទ4ម៉ែត្រ ហើយ4ម៉ែត្រក៏មាននៃប្រភេទកៅលាក់កៅលាក់ទីប្តីទិញបញ្ឈរមានទាំងអស់កៅលាក់យកចល័តក៏មានយើនេះចូលមកនេះមកទៅលើកគ្រប់ខ្នាតបងប្អូនមានអាប្រើគុយប្រើភ្លើងជន់ជើងសពអូមានទាំងអស់បងប្អូននេះយើងមកខាងនេះវិញខាងនេះវិញក៏មានទៀតត្រើយសម្រាប់ត្រើយជាមួយឡានជើងកង់អាទះអឺ មេដៃឆក់សម្រាប់លើកដែកយើងមកម្នេះទៀតកៅលាក់ល្វីដៃមានគ្រប់ខ្នាតគ្រប់ទំហំគ្រប់សេរីមានទាំងអស់ចូលមកនេះទៀតយើងមានជាមួយនឹងជីងជីងនេះក៏មានគ្រប់ខ្នាតទៀតចាប់ពី300គីឡូដល់10តោនបងប្អូនហើយខាងនេះដងស្ទូចទៀតអូមានទឹកតូចមានទឹកធំមានទាំងអស់បងប្អូនហើយយើងចូលមកដល់ទៀតបាទមិនទាន់អស់ទេមើលហាងហ្មង review ហាងហ្មងឯនេះខាងនេះវិញតាក់ទងនឹងអឺ ក្តារគៀបងប្អូនគៀបេតុងធ្វើ design បេតុងមានទាំងអស់មានទាំងបោសជ្រះសម្រាប់បេតុងមានទាំងអស់ទៀតបាទយើងមកនេះទៀតមិនទាន់អស់ទេត្រាក់ទ័រក៏មានទៀតបងប្អូនត្រូវការធ្វើអីក៏មានដែរនេះយើងមកចូលនេះវិញទៀតបងប្អូនធ្វើគ្រឹះធ្វើអីត្រូវការបុកដំមានទាំងអស់អានេះអឺម៉ូទ័រម៉ូទ័រប្រហាប់ដីបងប្អូន មានទាំងម៉ាស៊ីនមានទាំងម៉ូទ័រអូយមានទាំងអស់ហើយមកចូលនេះវិញគឺខាងអឺ vibration បងប្អូនណាគៀរំញាប់បេតុងមានគ្រប់ខ្នាតមានទាំងម៉ូទ័រមានទាំងម៉ាស៊ីនម៉ាស៊ីនហ្នឹងក៏មានអាល្អអាធម្មតាទៀតហើយឡើងទៅខាងលើនោះវិញគឺម៉ាស៊ីនវីបេតុងមានគ្រប់ខ្នាតគ្រប់សេរីទំហំចាប់ពី60 80 90មានទាំងអស់បងប្អូនហើយមានទាំងពុំសសរទៀតពុំអញ្ជាំងក៏មានដែរ រៀបរាប់អត់អស់បងប្អូនហើយកាឡាក់មានគ្រប់សេរីមើលកបងប្អូនហើយចូលមកក្នុងនេះវិញទៀតមានទៀតនិយាយទៅរៀបរាប់មកវីដេអូហ្នឹងអត់អស់ទេបងប្អូនបើសិនជាបងប្អូនអឺត្រូវការតាក់ទងផ្នែកគ្រឿងសំណង់អាចតាក់ទងមកបានបាន laser លេអីក៏មានដែរបើតើកាត់ដែកកាត់ស្ទើរផ្លែដែកគ្រប់សេរីទៀតកាត់បេតុងក៏មានពុតដែកនេះក៏មានមិនដឹងនិយាយតាមមិនទេបងប្អូនវាមានច្រើនពេកអញ្ចឹង មានតែបងប្អូនមកទស្សនានៅក្នុងហាងផ្ទាល់ម្ដងទៅដើម្បីទទួលបានអឺព័ត៌មានច្បាស់លាស់និងមកមើលផ្ទាល់ស្ទាបផ្ទាល់ប៉ះផ្ទាល់បាទមានតែប៉ុណ្្នឹងទេយើងជួបគ្នានៅវីដេអូក្រោយ bye bye.